get started. Thank you.
តែលឺគេថា passport ធ្វើឥឡូវអត់ដល់អត់ដល់50ពលអត់តាំងច្បាស់ដាក់អស់50ជាមួយមិនមកទេធ្វើអស់វត្តគេតាំងដូចគេអស់បាន50មេទេអជើងមកមកទៅប៉ាវត្តអូនដេញហើយជិះជៀនជិះតាមនេះក៏ផងអត់
មកគន់ហើយណាអូនតើកាចែមួយ12000ណាលោកនេះលោកគំតាមទៅទៅតាមខាងណាអត់ទៅចែកតែខ្លួនគេដល់12000តាយមកមិនទេមិនតាមអូនញ៉ាំអីក៏ហៅមកតែក្រែមអូនចាប់ទៅបែបហ្នឹងអឺចុះមិនដឹងហើយប្រហែលប្រហែលហ្មង2005អានេះ2000 65អានោះ2000 65Thank you.
្រីស្លាប់ត្រីតែតាមនេះយុទ្ធវិធីពេញលេងបាត់ឡោទៅកៅដល់អត់ទៅកៅណា